សួស្តីបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទរ៉េនសុខាថ្ងៃនេះខ្ញុំចង់និយាយអំពីប្រធានបទមួយនៅពាក្យថាជោគជ័យតើអ្វីទៅដែលហៅថាជោគជ័យព្រោះមួយរយៈមុនគឺយើងល្បីណារឿងពីគ្រូជោគជ័យអញ្ចឹងណាគ្រូជោគជ័យក៏តែងតែនិយាយថាដើម្បីជោគជ័យត្រូវធ្វើចេះធ្វើចុះអីអញ្ចឹងទៅហើយមានបងប្អូនខ្លះគាត់អត់ស្គាល់ពាក្យថាជោគជ័យទេអីគេទៅជោគជ័យណាជោគជ័យបើយើងនិយាយតាមអក្សរវាចូលស្រអោដាក់គោអានថាជោគចូលសញ្ញោកដាក់យោអានថាជោគជ័យណាជោគនឹងកជោគនឹងគោជីស្រអីហើយនឹងជីសញ្ញោកពាក្យដូចគ្នាជោគជ័យដូចគ្នាក៏ប៉ុន្តែជោគមួយជោគនឹងកជោគមួយជោគនឹងគោជីមួយជីស្រអីជីមួយជីសញ្ញោកអត្ថន័យវាផ្សេងគ្នាបើចង់ជោគជ័យវាផ្ដើមចេញមកអំពីជោគនឹងកសិនទើបចេញទៅជាជោគនឹងគោហើយដល់ពេលជ័យបើចង់បានជ័យសញ្ញោកត្រូវតែជ័យស្អីសិនអញ្ចឹងខ្ញុំមិនបកស្រាយអំពីអត្ថន័យពាក្យទេនៅពេលនេះព្រោះអត្ថន័យនៃពាក្យដើម្បីបញ្យល់ច្បាស់តើតែយើងសរសេរនៅលើក្តារខៀនទើបយល់ច្បាស់ប៉ុន្តែអ្វីដែលខ្ញុំចង់និយាយអំពីពាក្យជោគជ័យនៅពេលនេះបងប្អូនមើលមកក្នុងដៃរបស់ខ្ញុំនេះគឺជាផ្លែល្ហុងហើយល្ហុងនេះគឺខ្ញុំដាំវាកាលពីជាង3ខែមុនពេលដែលខ្ញុំដាំវាគឺនៅកន្ទូចទេវាមិនទាន់ខ្ពស់ប៉ុណ្ណឹងកន្ទូចមួយប៉ុន្តែ3ខែក្រោយគឺវាបានចេញជាផ្លែនេះហើយគឺហៅថាជោគជ័យជោគជ័យមានន័យថាបាននៅអ្វីដែលយើងចង់បានខ្ញុំដាំល្ហុងគឺគោលបំណងចង់បានផ្លែល្ហុងណាចង់បានផ្លែល្ហុងយកមកទទួលទានយកមកហូបយកមកបរិភោគហ្នឹងគឺជាគោលបំណងនៃភាពជោគជ័យដាំល្ហុងបានល្ហុងដាំចេកបានចេកប៉ុន្តែពាក្យជោគជ័យវាមិនដូចគ្នាទេដូចជាដាំល្ហុងនេះគឺប្រើពេលត្រឹមតែ3ខែជាងតែប៉ុណ្ណោះពេលដែលខ្ញុំមកលេងផ្ទះគឺខ្ញុំដាំវានេះគឺជាដីនៅខាងក្រោយផ្ទះខ្ញុំគឺអត់មានចន្លោះទេសុទ្ធតែដំណាំទាំងអស់មិនឲ្យទំនេរចោលទេណាអញ្ចឹងពេលដែលយើងដាំវាគឺដាំអីបានហ្នឹងល្ហុងប្រើពេលតែ3ខែទេប៉ុន្តែចេកគឺអាចប្រើពេលយូរដើមចេកមួយដើមនេះកាលពីខ្ញុំមក3ខែមុនក៏វាមិនមែនខុសពីនឹងប្រមាណដែរគឺវាប្រហាក់ប្រហែលនឹងដែរមានន័យថាដើម្បីបានជោគជ័យនៅដំណាំចេកគឺយើងត្រូវការប្រើពេលយូរជាងល្ហុងទើបចេកវាចេញទៅជាផ្លែដើម្បីឲ្យយើងបានសម្រេចនៅគោលដៅដែលយើងចង់បាននៅក្នុងការដាំដើមចេកនេះបញ្ជាក់ថារាល់ការជោគជ័យទាំងអស់គឺវាអាស្រ័យទៅលើលក្ខណៈការងារដែលយើងធ្វើបើសិនជាការងារនោះវាតូចដោយល្ហុងនេះអញ្ចឹងប្រើពេលតែ3ខែបានផលតែចេកគឺអាចប្រើពេលដល់1ឆ្នាំចំណែកដំណាំផ្សេងទៀតគឺអាចប្រើពេលយូរជាងហ្នឹងចង់ជោគជ័យឲ្យបានល្ហុងនេះបានផ្លែបានផ្កាបានផលរបៀបដាំល្ហុងផ្សេងសមិទ្ធផលគឺល្ហុងរបៀបដាំចេកគឺផ្សេងសមិទ្ធផលគឺចេករយៈពេលក៏ខុសគ្នាដែរមានបងប្អូនខ្លះគាត់ធ្វើទៅបានជោគជ័យលឿននៅក្នុងកិច្ចការរបស់គាត់អាចប្រើពេលត្រឹម 3-4 ខែបានសម្រេចចំណែកអ្នកខ្លះទៀតប្រើពេលរាប់ឆ្នាំទៅបានសម្រេចហើយអ្នកដែលធ្វើលឿនបានផលគាត់គិតថាអ្នកធ្វើយឺតអាចបណ្ដាលមកពីគេខ្សោយឬក៏យ៉ាងម៉េចចឹងប៉ុន្តែវាមិនដូចនោះទេកិច្ចការខ្លះវាប្រើពេលយូរដោយសារគេដោយសារតែកិច្ចការនោះវាជាកិច្ចការងារធំប្រៀបដូចជាសត្វកណ្ដុរហើយនឹងសត្វដំរីអញ្ចឹងណាកណ្ដុរវាប្រើពេលតែប្រហែលថ្ងៃតែប៉ុណ្ណោះទេ14ថ្ងៃអីហ្នឹងឯងគឺវាបានកូនហើយណាយ៉ាងយូរថាមួយខែចោះតាំងពីវាពោះអីមកគឺវាបានកូនហើយកូនរបស់កណ្ដុរគឺមកសបុករបស់វាគឺវាច្រើនហ្នឹងណាអាច4 5អីចឹងទៅដោយឡែកសត្វដំរីវិញគឺមិនអញ្ចឹងទេតម្រាំតែបានកូនដំរីមួយហ្នឹងគឺប្រើពេលរាប់ឆ្នាំហ្នឹងតម្រាំបានមួយប៉ុន្តែនៅពេលដែលបានកូនមកដំរីគឺដំរីកណ្ដុរគឺកណ្ដុរមិនដូចគ្នាទេ
អ្វីដែលខ្ញុំចង់និយាយនៅពេលនេះគឺខ្ញុំចង់លើកទឹកចិត្តទៅដល់បងប្អូនមួយចំនួនដែលគាត់ធ្វើការទៅតែងតែជួបនៅបញ្ហាហើយយល់ថាខ្លួនឯងធ្វើការងារបរាជ័យតាមពិតមិនមែនបរាជ័យទេព្រោះពាក្យបរាជ័យក៏មានន័យថាជោគជ័យដែរតាបរាជ័យវាបានមកពីពាក្យថាបរៈបូកនឹងជ័យបរៈហ្នឹងមានន័យថាខាងមុខជ័យហ្នឹងមានន័យថាបានសម្រេចនៅលទ្ធផលដែលយើងចង់បានប្រៀបដូចជាលហុងចឹងកាលដាំកូនទូចមួយដល់ពេលបានចេញមកផ្លែមកជាផ្លែគេមកបានផលនៅអ្វីដែលយើងចង់បានអាហ្នឹងឯងគេហៅថាជោគជ័យពាក្យថាបរាជ័យគឺវាឆ្លងកាត់នៅឧបសគ្គណាទំពេលដែលយើងដាំអញ្ចឹងទម្រាំតែវាឡើងមកបានជាផ្លែរយៈពេល3ខែជាងហ្នឹងចន្លោះហ្នឹងហើយគឺវាឆ្លងកាត់បរាជ័យមួយដំណាក់រហូតដល់ចុងក្រោយគឺជោគជ័យណាអញ្ចឹងកិច្ចការខ្លះគឺយើងប្រើពេលតិចកិច្ចការខ្លះប្រើពេលយូរនេះខ្ញុំលើកឧទាហរណ៍អំពីដើមចេកហើយនិងដើមល្ហុងមកនិយាយអំពីពាក្យថាជោគជ័យហើយអត្ថន័យវាមានច្រើនទៀតឧបមាថាយើងចង់ហូបបាយយើងប្រើពេលត្រឹមតែ1ម៉ោងអាចហូបបាយបានយើងតែហៅថាខ្ញុំចង់ហូបបាយជាមួយនឹងសម្លម្ជូរសាច់គោណាបើខ្ញុំចេញពីកន្លែងនេះខ្ញុំទៅផ្សារខ្ញុំទិញសម្លម្ជូរហ្នឹងយកមកហូបមកគឺបានសម្រេចបានណាមានន័យថាខ្ញុំទទួលបាននៅភាពជោគជ័យប៉ុន្តែបើសិនជាខ្ញុំចង់ស្លដោយខ្លួនឯងអញ្ចឹងខ្ញុំត្រូវប្រើពេលយូរជាងការទៅទិញស្រាប់ចុះបើខ្ញុំចង់ជោគជ័យដែរប៉ុន្តែកិច្ចការផ្សេងឧទាហរណ៍ថាខ្ញុំចង់ដាំល្ហុងនេះក៏ប្រើពេល3ខែដែរទើបបានជោគជ័យហូបបាយចង់ហូបមួយសម្លម្ជូរប្រើពេលត្រឹមតែ1ម៉ោងទៅទិញគេមកបានឬក៏ប្រាប់បងប្អូនឲ្យធ្វើទៅអាចប្រើពេល2ម៉ោងឬក៏3ម៉ោងហើយបើធ្វើខ្លួនឯងក៏ប្រហែលណាប៉ុន្តែកិច្ចការខ្លះវាកាន់តែប្រើពេលច្រើនឡើងដោយសារកិច្ចការនោះវាកាន់តែមានទំហំធំអ្វីដែលខ្ញុំចង់និយាយនៅពេលនេះគឺពាក្យជោគជ័យនឹងឯងតែមានចំណុចពិសេសមួយទៀតលើសអំពីពាក្យជោគជ័យនោះគឺនេះគឺជាសៀវភៅអរិយប្រទេសដែលខ្ញុំប្រើពេលរហូតដល់12ឆ្នាំក្នុងការនិពន្ធសៀវភៅមួយនេះឡើងសៀវភៅនេះវាមានកម្រាស់756ទំព័រវាជាជំហានទី1នៃសៀវភៅអរិយប្រទេសព្រោះសៀវភៅអរិយប្រទេសគឺវាមានចំនួន3ជំហានហើយសរុបជាទំព័រគឺវាមានជាង2000ទំព័រដែលខ្ញុំធ្វើការសិក្សាស្រាវជ្រាវអំពីអរិយប្រទេសហ្នឹងរហូតដល់12ឆ្នាំគិតចាប់ពីឆ្នាំ2012មករហូតដល់ឆ្នាំ2024សរុបទៅគឺ12ឆ្នាំដែលខ្ញុំធ្វើការស្រាវជ្រាវដើម្បីបង្កើតសៀវភៅអរិយប្រទេសនេះហេតុអីបានជាខ្ញុំប្រើពេលក្នុងការបង្កើតសៀវភៅអរិយប្រទេសនេះរហូតដល់12ឆ្នាំឯណោះដោយដែលខ្ញុំបាននិយាយអំពីពាក្យជោគជ័យចឹងដើមល្ហុងនេះគឺប្រើពេលត្រឹមតែ3ខែទេបានផលប៉ុន្តែការនិពន្ធចងក្រងសៀវភៅអរិយប្រទេសមួយនេះគឺខ្ញុំប្រើពេល12ឆ្នាំហេតុអីបានវាប្រើពេលយូរយ៉ាងដូចនេះព្រោះអរិយប្រទេសគឺជាសៀវភៅនិយាយអំពីរូបមន្តនិងមាគ៌ាបង្កើតឲ្យប្រទេសមួយคล้ายទៅជាអរិយប្រទេសពាក្យថាអរិយប្រទេសមានន័យថាជាប្រទេសជឿនលឿនប្រទេសរុងរឿងប្រទេសដែលមានអរិយធម៌ខ្លាំងក្លាណាហើយក្នុងការបង្កើតសៀវភៅអរិយប្រទេសនេះគឺយើងត្រូវការសិក្សាអំពីជនជាតិទាំងអស់នៅលើពិភពលោកមិនមែនតែជនជាតិខ្មែរមួយទេគឺជនជាតិទាំងអស់ហើយជនជាតិទាំងអស់នៅលើពិភពលោកយើងនេះគឺវាមានជាង1000ជនជាតិ1000ជនជាតិហើយក្នុងចំណោមជាង1000ជនជាតិបងប្អូនមានដឹងទេជនជាតិជាង800ជនជាតិគឺរលាយបាត់ប្រទេសអត់មានប្រទេសជាតិទេមានតែជនជាតិមានតែមនុស្សរស់នៅលើទឹកដី
គេហៅថាទឹកដីរបស់គេហៅថាជនជាតិភាគតិចឬជនជាតិដើមណាទឹកដីរបស់ខ្លួនត្រូវបានបាត់បង់ដោយសារអីគឺដោយសារតែអត់មានរូបមន្តនិងមាគ៌ាក្នុងការបង្កើតអរិយប្រទេសនេះដែរណាមានតែជិត200ប្រទេសតែប៉ុណ្ណោះនៅក្នុងឯកសារអង្គការសហប្រជាជាតិមាន193ប្រទេសហើយក្រោយមកទៀតវាអាចមានថែម2ទៀតអញ្ចឹងយើងអាចនិយាយជារួមថាមានត្រឹមតែ195ប្រទេសតែប៉ុណ្ណោះទេដែលជាជនជាតិមានទឹកដីកំណើតរបស់ខ្លួនឯងដោយឡែក800ជនជាតិទៀតគឺបាត់បង់ទឹកដីទាំងអស់คล้ายទៅជាជនជាតិភាគតិចបងប្អូនសាកស្រមៃមើលថាបើសិនជាយើងអត់មានទឹកដីអត់មានប្រទេសជាតិរបស់ខ្លួនឯងយើងនិយាយត្រឹមថាយើងអត់មានផ្ទះរស់នៅតែយើងរស់នៅយ៉ាងម៉េចដេកកន្លែងណាណាអាហារហូបចុកនៅកន្លែងណាទុកដាក់សម្ភារៈយ៉ាងម៉េចគឺអត់មានផ្ទះគឺជាប្រទេសរបស់យើងចុះបើសិនជាយើងបាត់បង់ប្រទេសគឺមានន័យថាបាត់បង់ផ្ទះតើយើងអាចរស់នៅជាលក្ខណៈចលនាថាបានទេអត់បានទេអត់បានឡើយដូច្នេះហើយទើបខ្ញុំចងក្រងសិភៅអរិយប្រទេសនេះឡើងប្រើពេល12ឆ្នាំហេតុអីបានវាយូរអញ្ចឹងណាដោយសារតែអរិយប្រទេសវាមិនមែនជារឿងតូចតាចទេវាត្រូវការពេលយូរណាស់ហើយមិនមែនតែខ្ញុំម្នាក់ឯងអាចធ្វើឲ្យប្រទេសคล้ายទៅជាអរិយប្រទេសបានទេសៀវភៅដែលខ្ញុំចងក្រងនេះគឺជារូបមន្តនិងមាគ៌ាតែប៉ុណ្្នឹងឯងរូបមន្តនិងមាគ៌ាគឺសម្រាប់អនុវត្តសម្រាប់ធ្វើសម្រាប់កសាងឲ្យคล้ายទៅជាអរិយប្រទេសយ៉ាងពិតប្រាកដដើម្បីដាំល្ហុងបានក៏ត្រូវតែមានពូជល្ហុងយកមកដាំដែរក៏ត្រូវតែមានគ្រាប់ល្ហុងយកមកដាំដែរក៏ត្រូវតែមានកូនល្ហុងយកមកដាំដែរដើម្បីកសាងប្រទេសមួយឲ្យคล้ายទៅជាអរិយប្រទេសបានក៏ត្រូវតែមានរូបមន្តក្នុងការធ្វើឲ្យคล้ายទៅជាអរិយប្រទេសដែរប្រទេសខ្លះជឿនលឿនរុងរឿងប្រាក់ខែកម្មករគេប្រាក់ខែ$2,000 $3,000 $5,000ឧទាហរណ៍ដូចជានៅកូរ៉េខាងត្បូងណាកម្មករកសិកម្មបេះត្រប់បេះល្ហុងបេះចេកដូចនៅស្រុកយើងដែរប៉ុន្តែប្រាក់ខែគេតិចបំផុតក៏$1,500ដែរនៅជប៉ុនប្រាក់ខែកម្មករគេក៏ខ្ទង់$2,000ដែរនៅអាមេរិកប្រាក់ខែគេគ្រាន់តែប្រាក់ខែកម្មករជិត$5,000ចំណែកយើងវិញយើងធៀបជាមួយនឹងប្រទេសជឿនលឿនវិញព្រោះយើងនិយាយអំពីអរិយប្រទេសគឺយើងត្រូវតែរៀនអំពីប្រទេសជឿនលឿនយើងមិនអាចរៀនអំពីប្រទេសដែលតន់ខ្សោយជាងយើងទេបើយើងរៀនអំពីប្រទេសដែលតន់ខ្សោយជាងយើងវានឹងធ្វើឲ្យយើងតន់ខ្សោយទៅទៀតគេថារៀនជាមួយគ្រូខ្លាំងនាំឲ្យសិស្សខ្លាំងរៀនជាមួយអ្នកប្រាជ្ញនាំឲ្យខ្លួនយើងខ្លាយទៅជាអ្នកប្រាជ្ញបើរៀនជាមួយនឹងចចកធ្វើឲ្យយើងខ្លាយទៅជាចចកបើរៀនជាមួយនឹងអ្វីគឺយើងនឹងខ្លាយទៅជាអញ្ចឹងហើយដូច្នេះគោលដៅរបស់យើងគឺបង្កើតនៅអរិយប្រទេសធ្វើឲ្យប្រទេសជឿនលឿនរុងរឿងសម្បូរសប្បាយរស់នៅមានអ្វីគ្រប់បែបយ៉ាងអញ្ចឹងគឺយើងត្រូវតែនិយាយអំពីប្រទេសដែលគេជឿនលឿនយើងរៀនតាមអ្នកស្ដុកស្ដំប្រទេសជឿនលឿនណារៀនតាមសេដ្ឋីធ្វើឲ្យយើងคล้ายទៅជាអ្នកមានរៀនតាមអ្នកប្រាជ្ញធ្វើឲ្យយើងคล้ายទៅជាបណ្ឌិតនេះគឺជារូបមន្តសំខាន់សម្រាប់ឆ្ពោះទៅរកភាពជោគជ័យពាក្យថាជោគជ័យគឺដំណើរឆ្ពោះទៅរកភាពរីកចម្រើនភាពរុងរឿងអត្ថន័យនៃពាក្យជោគជ័យមានន័យថាបានសម្រេចនៅអ្វីដែលយើងចង់បានប៉ុន្តែអ្វីដែលយើងចង់បានបើយើងនិយាយអំពីសារជាតិចិត្តសាស្ត្ររបស់មនុស្សគឺចង់បាននៅភាពរីកចម្រើនភាពរុងរឿងអ្វីដែលផ្ដល់ប្រយោជន៍ដល់ខ្លួនយើងនឹងហើយហៅថាភាពជោគជ័យនៅក្នុងវីដេអូនេះខ្ញុំចង់ផ្សព្វផ្សាយអំពីសៀវភៅអរិយប្រទេសរបស់ខ្ញុំដែលខ្ញុំប្រើពេល12ឆ្នាំនៅក្នុងការស្រាវជ្រាវនិងនិពន្ធចងក្រងឡើងហ
ហើយប្រើពេលមួយឆ្នាំចុងក្រោយគឺដើម្បីនិពន្ធសៀវភៅនេះឲ្យคล้ายទៅជាសៀវភៅយើងហៅថានិពន្ធសម្រាប់ខ្ញុំគឺជាអ្នកនិពន្ធភាពយន្តម្នាក់ស្នាដៃរបស់ខ្ញុំវាមានច្រើនដែរនៅលើកញ្ចក់ទូរទស្សន៍ប៉ុន្តែខ្ញុំមិនល្បីនោះទេដោយសារខ្ញុំមិនចង់ល្បីចឹងហើយខ្ញុំតែងតែលើកមុខប៉ុន្តែពេលនេះសៀវភៅអរិយប្រទេសរបស់ខ្ញុំបានសម្រេចហើយអញ្ចឹងគឺខ្ញុំអាចចេញមុខជាសាធារណៈបានមួយរយៈមុនខ្ញុំមិនចេញមុខដោយសារសំងំនិពន្ធស្រាវជ្រាវសៀវភៅនេះឲ្យបានសម្រេចគេថាមេមន់មុននឹងចេញរកចំណីគឺវាក្រាបកូនរបស់វាឲ្យញាស់សិនពេលដែលកូនវាញាស់ហើយទើបវាបណ្ដើរកូនរបស់វាមិនអញ្ចឹងណាពេលដែលខ្ញុំមិនតាន់មានកូនរបស់ខ្ញុំមិនតាន់ផលិតបាននៅសៀវភៅអរិយប្រទេសគឺមានន័យថាខ្ញុំមិនតាន់បានជោគជ័យបើខ្ញុំមិនតាន់បានជោគជ័យអញ្ចឹងហើយគឺខ្ញុំត្រូវតែសំងំក្រាបផលិតសៀវភៅនឹងឲ្យបានសម្រេចហើយទីបំផុត12ឆ្នាំតាំងពីឆ្នាំមកតាំងពីឆ្នាំ2012ខ្ញុំក្លាយទៅជាអ្នកនិពន្ធភាពយន្តពិតប្រាកដណាប៉ុន្តែខ្ញុំយកពេលវេលារបស់ខ្ញុំភាគច្រើនមកស្រាវជ្រាវអំពីសៀវភៅស្រាវជ្រាវអំពីឯកសារពាក់ព័ន្ធជាមួយនឹងការធ្វើឲ្យប្រទេសមួយក្លាយទៅជាអរិយប្រទេសគឺ12ឆ្នាំហេតុអីបានជាខ្ញុំត្រូវធ្វើការស្រាវជ្រាវអំពីអរិយប្រទេសអរិយប្រទេសគឺវាមានតម្លៃស្មើនឹងជីវិតជនជាតិមួយទាំងមូលបងប្អូនមានដឹងទេខ្ញុំបាននិយាយខាងដើមមួយហើយជនជាតិទាំងអស់នៅលើโลกយើងនេះគឺវាមានជាង1000ជនជាតិប៉ុន្តែជនជាតិដែលមានទឹកដីគឺមិនដល់200ប្រទេសទេ200ជនជាតិទេជនជាតិជាង800ជនជាតិបាត់បង់ទឹកដីស្លាប់រលាយហិនហោចតើនោះដោយសារអីណាដោយសារអីដោយសារអីនឹងហើយជាហេតុដែលធ្វើឲ្យខ្ញុំនិពន្ធសៀវភៅអរិយប្រទេសនេះឡើងដោយសារស្អីបានជនជាតិជាង800ជនជាតិនៅលើពិភពលោកអត់មានទឹកដីคล้ายទៅជាជនជាតិដើមคล้ายទៅជាជនជាតិភាគតិចស្លាប់យ៉ាងរង្គាលជនជាតិខ្មែរយើងសំណាងដែរដែលយើងអាចរក្សាទឹកដីយើងនៅបានគង់វង្សថ្វីត្បិតតែយើងមិនអាចរក្សានៅបានគង់វង្ស 100% ធំដោយសម័យអាណាចក្រអង្គរពិតមែនក៏ដោយព្រោះសម័យអាណាចក្រអង្គរយើងមានផ្ទៃដីជាង1លាន2សែនគីឡូម៉ែត្រប៉ុន្តែផ្ទៃដីវានឹងអាចប្រែប្រួលទៀតវាមិនប្រកាសថាស្ថិតស្ថេរនោះទេទោះបីជាមានច្បាប់អង្គការពិភពលោកក៏ដោយមានច្បាប់អធិបតេយ្យភាពរបស់ប្រទេសក៏ដោយក៏ផ្ទៃដីនៃប្រទេសនីមួយៗនឹងប្រែប្រួលទៅតាមអនុភាពនៃជនជាតិដែលខ្សោយនឹងអាចបាត់បង់ប្រទេសប៉ុន្តែជនជាតិដែលខ្លាំងអាចនឹងរីកទឹកដីកាន់តែធំឡើងព្រោះវាប្រែប្រួលស្ថានភាពវាប្រែប្រួលវាមិនស្ថិតស្ថេរឡើយច្បាប់របស់ពិភពលោកមិនអាចកំណត់ក្រឹតព្រំប្រទល់ប្រទេសឲ្យស្ថិតស្ថេរបាន 100% ដែរបច្ចុប្បន្នរុស្ស៊ីខ្លាំងរុស្ស៊ីឈ្លានពានអ៊ុយក្រែនទោះបីជាមានច្បាប់ពិភពលោកក៏ដោយក៏ច្បាប់ពិភពលោកមិនអាចធ្វើស្អីរុស្ស៊ីបានដែរបានត្រឹមតែថ្កោលទោសនិងបានត្រឹមតែវាយតតាំងទេណាអញ្ចឹងមានន័យថាភាពប្រែប្រួលនៃព្រំប្រទល់របស់ប្រទេសនីមួយៗគឺវាត្រូវតែមានការប្រែប្រួលនៅពេលណាមួយយ៉ាងពិតប្រាកដវាមិនស្ថិតស្ថេរ 100% អ្វីដែលយើងត្រូវធ្វើអ្វីដែលយើងត្រូវខ្លាំងអ្វីដែលយើងត្រូវដឹងគឺមានតែខ្លួនយើងខ្លាំងទេទើបយើងអាចរស់នៅបានសុខសាន្តទើបយើងអាចរស់នៅប្រកបដោយភាពជោគជ័យនេះហើយគឺជាហេតុផលដែលខ្ញុំចំណាយពេល12ឆ្នាំនៅក្នុងការចងក្រងសៀវភៅអរិយប្រទេសនេះឡើង
cô đào đầm bông rồi bọt nhom mình men sự phò đi dẹp rồi nhom trong khai tới trên này nị pôn phiệpย้อนtăngពីខ្ញុំអាយុ9ឆ្នាំខ្ញុំប្រើពេលរហូតដល់15ឆ្នាំដើម្បីคลายទៅជាអ្នកនិពន្ធភាពយន្តប៉ុន្តែដល់ឆ្នាំ2012ខ្ញុំបានជោគជ័យនៅក្តីសម័យរបស់ខ្ញុំជាអ្នកនិពន្ធភាពយន្តពិតប្រាកដ15ឆ្នាំคลายទៅជាអ្នកនិពន្ធពិតប្រាកដណាជោគជ័យប្រើពេល15ឆ្នាំខ្ញុំប្រើពេល12ឆ្នាំទៀតដើម្បីស្រាវជ្រាវចងក្រងនិពន្ធសៀវភៅអរិយប្រទេសដោយសារតែវាមានសារៈសំខាន់ខ្លាំងជាងការនិពន្ធភាពយន្តឆ្ងាយខ្លាំងណាស់បើខ្ញុំធ្វើជាអ្នកនិពន្ធភាពយន្តខ្ញុំអាចរកប្រាក់ចំណូលបានច្រើនព្រោះខ្ញុំមានជំនាញច្បាស់លាស់នៅលើការនិពន្ធភាពយន្តដឹកនាំផលិតភាពយន្តសម្ដែងភាពយន្តក៏ខ្ញុំចេះណាធ្វើជា producer ក៏ខ្ញុំចេះខ្ញុំអាចប្រើជំនាញក្នុងការផលិតភាពយន្តចិញ្ចឹមជីវិតបានប៉ុន្តែពេលដែលខ្ញុំបានសម្រេចនៅក្តីសម័យរបស់ខ្លួនឯងបែរជាបន្ថយសកម្មភាពក្នុងការនិពន្ធភាពយន្តហើយមកស្រាវជ្រាវនៅក្នុងការបង្កើតសៀវភៅអរិយប្រទេសនេះសៀវភៅអរិយប្រទេសនេះវាជាជីវិតរបស់ខ្ញុំតែម្ដងហើយក៏ជាជីវិតនៃភាពសុខសាន្តរបស់មនុស្សដែរព្រោះនៅក្នុងសៀវភៅអរិយប្រទេសគឺពាក់ព័ន្ធជាមួយនឹងរូបមន្តពាក់ព័ន្ធជាមួយនឹងមេគាក្នុងការធ្វើឲ្យប្រទេសជាតិមួយคล้ายទៅជាអរិយប្រទេសប៉ុន្តែបងប្អូនដឹងហើយដើម្បីបានជោគជ័យមួយដូចជាដើមថងនេះគឺត្រូវការពេល3ខែជាងមុននឹងចេញបានផ្លែល្ហុងត្រូវការដាំចេញពីដាំមកត្រូវការស្រោចទឹកវាថែទាំវាខ្លះដែរដើម្បីឲ្យវាលូតលាស់ណាទោះបីជាខ្ញុំមិនបានថែទាំវា3ខែពេលខ្ញុំដាំហើយខ្ញុំអត់ដែលបានចោលបងប្អូនឃើញអត់ដែលបានមើលថែវាបងប្អូនបានឃើញហើយស្មៅលឹងពេញហ្នឹងណាស្លឹកងាប់នឹងពេញហ្នឹងប៉ុន្តែវាមានទឹកគ្រប់គ្រាន់មានន័យថាមានអាហារសារជាតិទ្រទ្រង់វាគ្រប់គ្រាន់ទៅវាឲ្យផលកិច្ចការអរិយប្រទេសគឺវាពាក់ព័ន្ធជាមួយនឹងភាពសុខសាន្តរបស់មនុស្សទូទាំងប្រទេសដូច្នេះហើយទើបត្រូវការពេលរហូតដល់12ឆ្នាំដើម្បីស្រាវជ្រាវដើម្បីចងក្រងព្រោះវាអត់មានឯកសារដើមយកមកចម្លងនោះទេបើយើងមានឯកសារដើមពីបរទេសឬក៏ពីខាងណាមកយើងមានប្រភពយើងគ្រាន់តែយកអានោះមក copy វាបានបាត់ហើយវាងាយណាស់វាលឿនណាស់ក៏ប៉ុន្តែវាអត់មានទេការចងក្រងសៀវភៅនេះឡើងគឺខ្ញុំប្រើប្រាស់នៅសមត្ថភាពធនធានគ្រប់បែបយ៉ាងរបស់ខ្ញុំក្នុងការបង្កើតឡើងវាមានតម្លៃស្មើនឹងជីវិតរបស់ខ្ញុំសៀវភៅនេះគឺវាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់បងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាហើយលក្ខខណ្ឌដែលបងប្អូនអាចទិញសៀវភៅនេះបានគឺនៅខាងក្រោមនេះសៀវភៅនេះគឺសម្រាប់ពលរដ្ឋនិងអ្នកដឹកនាំមិនសម្រាប់ទេសកលឡើយទេសកលគឺមិនសំដៅទៅលើវណ្ណៈទេសកលទេប៉ុន្តែសំដៅទៅលើមនុស្សទាំងឡាយណាដែលគ្មានជំនឿជឿជាក់លើខ្លួនឯងហៅថាប្រកល់ជោគវាសនាទៅឲ្យអ្នកដទៃនឹងបាច់ទិញអ្នកដែលទិញសៀវភៅនេះបានលុះត្រាតែអ្នកជាមនុស្សដែលមានជំនឿជឿជាក់លើខ្លួនឯងយើងឲ្យឈ្មោះថាពលរដ្ឋហើយនឹងអ្នកដឹកនាំជាអ្នកដែលដឹកនាំអ្នកដទៃសៀវភៅអរិយប្រទេសជំនាន់ទី1នេះគឺវាមាន5ជំពូកជំពូកទី1គឺនិយាយអំពីប្រព័ន្ធខ្លឹមជំពូកទី2និយាយអំពីអរិយធម៌ខ្លាំងក្លាជំពូកទី3និយាយអំពីរបបគ្រប់គ្រងប្រទេសជំពូកទី4និយាយអំពីមេដឹកនាំប្រទេសជំពូកទី5និយាយអំពីពលរដ្ឋខ្លាំងក្លានៅក្នុងសៀវភៅអរិយប្រទេសជំហានទី1គឺមាន5ជំពូកដែលយើងសិក្សាហើយទាំង5ជំពូកនេះគឺយើងឲ្យឈ្មោះថាជាធាតុសំខាន់នៃអរិយប្រទេស
ចឹងសិភៅនេះគឺយើងនិយាយតែអំពីធាតុសំខាន់នៃអរិយប្រតិហើយធាតុសំខាន់ហ្នឹងគឺវាមាន5ជំពូកសរុបទៅជាទំព័រគឺវាមានរហូតទៅដល់756ទំព័រក្រាស់មិនមែនស្ដើងទេសរសេរសម្រាប់គឺប្រើរយៈពេល12ខែពេញគឺ1ឆ្នាំពេញខ្ញុំគឺជាអ្នកនិពន្ធភាពយន្តការនិពន្ធរឿងប្រចាំងនៅលើកញ្ចក់ទូរទស្សន៍មួយរឿងមានរាប់សិបភាគខ្ញុំប្រើពេលត្រឹមតែ3ខែទៅ4ខែគឺអាចផលិតបានហើយអាចផលិតជាសៀវភៅសម្រាប់ថតជាវីដេអូថតជាភាពយន្តហ្នឹងគឺវាមានកម្រាស់ខ្ទង់1600ទំព័រគឺក្រាស់ជាងនេះជាង2ដងហើយយើងប្រើទំហំក្រដាស A4 អានេះគឺក្រដាស A5 វាទូជាង A4 2ដងណាហើយកម្រាស់វាស្ដើងជាងរឿងភាគជាង2ដងប៉ុន្តែប្រើពេលរហូតដល់12ខែច្រើនជាងការនិពន្ធរឿងរហូតដល់ជិត3ដងដោយសារអីដោយសារតែអរិយប្រទេសវាគឺជាសិភៅរូបមន្តនិងមាគ៌ាណារូបមន្តនិងមាគ៌ាដូច្នេះអ្នកដែលមានសិទ្ធិទិញគឺទាល់តែអ្នកដែលជាពលរដ្ឋនិងអ្នកដែលជាអ្នកដឹកនាំឬក៏ជាអ្នកគ្រប់គ្រងណាឬក៏ជាមេដឹកនាំទៅមានសិទ្ធិក្នុងការទិញសៀវភៅនេះបើអ្នកយល់ថាខ្លួនឯងជាទេសកលផ្ញើជោគវាសនាទៅលើអ្នកដទៃមិនបាច់ទិញទេព្រោះអ្នកមើលសៀវភៅនេះមិនយល់ឡើយព្រោះខុសអំពីគោលដៅអរគុណច្រើនជួបជាមួយនឹងខ្ញុំបាទរ៉េនសុខានៅក្នុងវីដេអូខាងក្រោយទៀតនឹងចែករំលែកនៅចំណេះដឹងផ្សេងៗនៅក្នុងវីដេអូនេះគឺខ្ញុំចង់និយាយតែចំណុចមួយទេគឺជោគជ័យពាក្យថាជោគជ័យមានន័យថាបានសម្រេចនៅគោលដៅដែលយើងចង់បានណាបងប្អូនចាំតែប៉ុណ្្នឹងទៅហើយដើម្បីបានសម្រេចនៅគោលដៅដែលយើងចង់បានយើងមានច្រើនជំហាននៅក្នុងសិភៅអរិយប្រទេសក៏ខ្ញុំបានណូតនិយាយអំពីភាពឆ្ពោះទៅរកភាពជោគជ័យផងដែរគឺស្ថិតនៅក្នុងជំពូកប្រព័ន្ធខ្លឹមដើម្បីបានជោគជ័យនៅក្នុងនេះគឺយើងនិយាយតែពី5ជំហានទេហើយបងប្អូនចង់ដឹងច្បាស់ជាវសិភៅអរិយប្រទេសបាទអរគុណច្រើនជួបជាមួយនឹងខ្ញុំបាទរ៉េនសុខានៅក្នុងវីដេអូក្រោយបន្តទៀតចែករំលែកនៅចំណេះដឹងល្អសិភៅអរិយប្រទេសនាំបងប្អូនទៅរកភាពរីកចម្រើនទាំងខ្ញុំទាំងបងប្អូននិងប្រទេសជាតិយើងទាំងអស់គ្នា